សួរអ្នកទាំងអស់គ្នានៅពេលនេះខ្ញុំចង់និយាយអំពី Photoshop សម្រាប់ Photoshop ដែលយើងប្រើប្រាស់រាល់ថ្ងៃសម្រាប់កាត់រូបឬក៏រចនារូបប៉ុន្តែបើសម្រាប់ខ្ញុំប្រើ Photoshop នេះកាត់រូបប្រភេទទំហំរូបកាត់ឬក៏រូបមួយកំណត់ខ្លួនដែលជាលក្ខណៈដដែលដែលធ្វើឲ្យយើងធ្វើសកម្មភាពនឹងគឺដដែលដូច្នេះ Photoshop គេអាចមានការចងចាំឬក៏យើងនិយាយថាសកម្មភាពដែលយើងចង់បាននឹងគឺនៅតែដដែលយើងអាចប្រើប្រាស់វាបានដោយមិនបាច់ចាំថាប្រើស្លេកបង្កើតនៅ layer ថ្មីឬក៏យើងត្រូវការរៀបចំPPTទេខ្ញុំបានចងវាឲ្យខ្ញុំប្រើប្រាស់វារៀងរាល់ថ្ងៃហើយវាជួយដំណើរការនៃ Photoshop យើងបានលឿនជាងមុនអូខេខ្ញុំសូមបង្ហាញអំពីការប្រើប្រាស់នេះមួយដោយសារខ្ញុំប្រើខ្នាត default គឺ 3.5 គុណនឹង 4.5 អូខេខ្ញុំកាត់រូបនេះមួយទំនេះគឺយើងកាត់យកទៅពេលនេះហើយយើងចង់បានប្រភេទយ៉ាងម៉េចវានឹងទៅតាមចំណង់ចំណូលចិត្តយើងអូខេអានេះខ្ញុំបង្ហាញមួយ